នៅថ្ងៃនេះហើយអាត្មាចែករំលែកនៅថ្នាំមួយមុខឯថាថ្នាំដោះអំពើចែករំលែកនៅថ្នាំដោះអំពើថ្នាំនេះអាត្មាអត់កត់ឈ្មោះឲ្យទេឲ្យញោមទាញស្ដាប់ហើយកត់សរសេរកត់យកខ្លួនឯងព្រោះថ្នាំងាយងាយទេញោមថ្នាំងាយងាយទេស្រួលហើយថ្នាំនេះហៅថាថ្នាំដោះអំពើដែរថ្នាំហៅថាថ្នាំដោះចំណងព្រាយចំណងខ្មោចព្រាយគេចងខ្មោចព្រាយពិសីហ្នឹងនេះថ្នាំរបស់គ្រូតានេះគ្រូតាអាត្មាថ្នាំដោះចំណងព្រាយឬក៏ថាថ្នាំកាត់ចំណងព្រាយចេញដែលគេចងមកឲ្យព្រាយនឹងសង់ផ្ទះនៅក្នុងខ្លួនយើងអញ្ចឹងយើងប្រើត្រូវអំពើរបស់គេយូរឆ្នាំហើយធ្វើឲ្យយើងនឹងវារត់ចេញរត់ចូលហើយសាច់ឲ្យលួយអស់ហើយធ្វើឲ្យយើងនឹងឡើងទៅជាឈឺជាដៃជាជើងក្បាលជាគង់អីមានរលាកមានស្លេះមានសបោអីលេះលួយនោះហើយជើងយើងព្យាយាមព្យាបាលខ្លួនឯងណាញោមត្រូវអាការៈបែបនេះថ្នាំថ្នាំមានច្រើនមិនមែនថ្នាំតែមួយមុខទេញោមថ្នាំខ្លះប្រើតែមួយមុខមុខទេប៉ុន្តែថ្នាំអំពើនេះវាមានច្រើនប្រភេទណាស់ហើយគ្រូគ្រូចេះផ្សេងផ្សេងគ្នាញោមមិនគ្រូគ្រូលោកគ្រូនេះគ្រូគាត់ចេះចេះផ្សេងផ្សេងទាំងអស់តាមថាប៉ុន្តែរឿងខ្លះគេអួតបែបនេះឬគ្រូនោះគេអួតបែបថ្នាំបែបនោះតាមស្អីគេធ្លាប់មានការបត់ពិសោធន៍របស់គេគេប្រើអីគេធ្លាប់ប្រើអីប្រើហ្នឹងគេធ្លាប់ប្រើអ្វីកបរបស់គេស័កសមអំពបអញ្ចឹងគេប្រើហ្នឹងតែយើងមិនមែនជាលោកគ្រូគ្រូក៏រៀនបានយើងយកមកដោះខ្លួនឯងធ្វើខ្លួនឯងបានថ្នាំព្យាយាមហើយមុនគេថារៀនសូត្រប្រើគេថាខ្លួនឯងនេះមិនចាំបាច់តមកដោះគ្រូអីទេបានខ្លាំងហើយគ្រូយើងចំណងអំពើទៅអំពើហើយសង់ផ្ទះនោះមានគ្រូមិនងាយមើលជាទេមើលជាតែយើងជួយមើលខ្លួនឯងគ្រូប្រាប់ឲ្យជួយជួយមើលខ្លួនឯងហ្នឹងព្រោះវាលេះលួយក្នុងខ្លួនយើងហ៎អញ្ចឹងមិនដោះដែរហើយគ្រូខ្លះក៏មានចុចសួរមកអាត្មាចុចលក្ខណៈផ្ចាញ់ខ្នាទេមិនអាត្មាមិនដឹងទេរឿងសម្ដីប៉ុន្តែរងចាំមើលចុចសួរម្ដងទៀតគ្រាន់តែអត់ឃើញសួរណាមិនឃើញសួរមកថាពោអាត្មាពងរវល់ណាអាត្មារវល់ត្រង់ចេញទៅក្រៅមុនចេញក្រៅហើយក៏ចុចសួរប៉ុន្តែចាំជួបសួរអាត្មាហើយអាត្មាដាក់ទៅវិញប៉ុន្តែមិនឃើញចុចមកមួយសាទៀតសួរអាត្មារៀនប៉ុណ្ណាហើយអាត្មារៀនពីកាលរៀនពីកាលមកមុនមកសួរអាត្មាបែបនេះសួរលក្ខណៈផ្ចាញ់ហ្មងហើយគ្រូនឹងខ្លាំងប៉ុណ្ណាមកសួរថាគ្រូនឹងរៀនពីអាយុប្រហែលឆ្នាំមកហើយខ្លាំងប៉ុណ្ណាហើយធ្វើតាំងធ្វើគ្រូនេះយើងតាំងធ្វើគ្រូនឹងសងសួរគេរបៀបហ្នឹងសួរថាគ្រូនឹងតាំងធ្វើគ្រូធ្វើជាអ្នកមានហើយនៅហើយល្បីកម្រិតណាហើយខ្លាំងប៉ុណ្ណានឹងឆ្លើយតបឲ្យគ្រូនឹងបានសួរអាត្មាហ្នឹងបានឃើញបានឮនឹងវីដេអូរបស់អាត្មានិយាយហើយចុចមកសួរអាត្មាផងចុចមកនិយាយជាមួយអាត្មាផងហើយចំពោះថ្នាំនេះចែកម្លែកចំពោះញាតិញោមឬលោកគ្រូនេះគ្រូដែលគាត់ពេញចិត្តតែចង់បានឬក៏មិនចង់បានវាទៅទឹកចិត្តរបស់គាត់ទេហើយញាតិញោមជឿបណ្ណាតាមអ្នកដែលជឿអ្នកមិនជឿក៏អាត្មាមិនទៅបានទៅប៉ះពាល់សិទ្ធិញាតិញោមទេណាសម្រាប់តែអ្នកជឿទេប៉ុន្តែ 95% ញោមមានការជំនឿជឿជាក់លើមន្តអាគមមកសប្តាហ៍ថ្ងៃនេះក៏ការព្យាបាទនេះច្រើនណាស់មិនអត់ទេអញ្ចឹងយើងព្យាយាមអ្នកត្រូវអំពើគេដែលត្រូវអំពើសង់ផ្ទះយូរយូរឆ្នាំព្យាយាមត្រូវណាគ្រូដោះឲ្យហើយប៉ុន្តែយើងព្យាយាមខ្លួនឯងទៀតព្រោះយើងអត់បានមកនៅជាមួយគ្រូជាប្រចាំអីទេយើងការនៅជាមួយគ្រូក៏យូរដែរខាតពេលវេលាញោមរស់ស៊ីដែរអញ្ចឹងដោះប៉ះឲ្យរៀនធ្វើតាមគ្រូឲ្យទៅយ៉ាងម៉េចធ្វើតាមទៅ បន្តិចម្ដងបន្តិចម្ដងជាសះស្បើយញោមធូរស្រាសហើយកាលណាយើងត្រូវអំពើគេហើយក្នុងក្រុមគ្រួសារនឹងឆ្លោះគ្នាពេញហ្នឹងនិយាយស្ដាប់គ្នាទេញោមនិយាយស្ដាប់គ្នានេះហើយកង់គ្នារហូតនិយាយជាមួយអ្នកដទៃក៏កង់គ្នាដែរយើងនិយាយទៅថាយើងគិតថាល្អទេប៉ុន្តែគេស្ដាប់មកយល់ថាយើងនឹងនិយាយទៅលក្ខណៈមិនសមរម្យបែបនេះបែបនោះអីចឹងទៅកើតជារឿងហើយចំពោះថ្នាំអំពើនេះគឺខ្លីហើយស្រួលញាតិញោមយើងចងចាំហើយកត់ត្រាទុកយកទៅកត់ទុកទៅមិនមែនឥតប្រយោជន៍ទេហើយរកថ្នាំអាណាថ្នាំក្រយើងអាចយកមកដាំបានអញ្ចឹងអាត្មានឹងបញ្យល់ឲ្យការគេថាដាស់នោះញោមដាស់ភាសាបាលីអីក៏បានដែរញោមដាស់ឲ្យទៅញោមចេះដាស់ខ្លះគេដាស់នឹងកេសាឡូមេក៏បានដែរតាមគេដាស់តាមគេចេះដាស់នៅចុងកតុយឬក៏ជាចេះប្រើរៀនហើយថ្នាំនឹងញាតិញោមក៏កត់ទុកទៅហើយរៀនដោះហើយរៀនសូត្រប្រើបាលីហើយប្រើថ្នាំប្រើបាលីប្រើថ្នាំទៅយើងដឹងខ្លួនតែយើងមើលគ្រូសោះសាច់ហើយអញ្ចឹងមិនមែនទេធម្មតាតែយើងត្រូវរបស់គេនឹងសង់ផ្ទះគឺមិនងាយដោះអស់ទេវានៅតាមដៃចឹងចូលមកទៀតតាមបែបខ្លះដោះអញ្ចឹងយើងរៀនដោះខ្លួនឯងរៀនប្រើថ្នាំប្រើបានទាំងថ្នាំពេទ្យទៀតណាថ្នាំផ្សះក្នុងខ្ញុំមានដល់យូរឆ្នាំហើយប្រើថាខ្មែរផងថ្នាំខាងពើអញ្ចឹងថ្មរៀបរាប់ឲ្យហើយថ្នាំទី1នោះយើងយកក្លឹមអង្កោលខ្ញុំណាក្លឹមអង្កោលយកតែក្លឹមទេខ្ញុំណាយកក្លឹមអង្កោលហើយទី2គឺយកមកគឺក្លឹមអង្កាញ់ខ្ញុំណាទី2យកក្លឹមអង្កាញ់ដើមអង្កាញ់ណាស្រុកគេគេហៅម៉េចអាត្មាមិនដឹងទេតែអង្កាញ់នេះគេជាទូទៅហើយខ្ញុំហើយចំណែកទី3នោះគឺញោមត្រូវយកក្លឹមអំពិលខ្ញុំយកក្លឹមអំពិលយកក្លឹមអំពិលយកក្លឹមអំពិលហើយទី4គឺយកមើមថ្នាំចិនមើមថ្នាំចិនទី4គឺយកមើមថ្នាំចិនហើយទី5ហ្នឹងគឺយកវវាយខ្ញុំណាហើយអាត្មានិយាយវវាយនេះបើស្រុកអាត្មាក៏ហៅចម្រុះនេះណាញោមខ្លះគេហៅវវាយណាលោកគ្រូក៏ហៅវវាយបើដើមស្តៀងគ្នាបាននេះវវាយវវាយខ្លះគេហៅដើមវាយដើមវាយក៏បានតាមតស្រុកតំបន់នេះដើមវាយឬវវាយអ្នកខ្លះទៅគេហៅវវាយខ្លះនិយាយវវាយគេអត់ស្គាល់ទេគេស្គាល់តែហៅដើមវាយបានគេស្គាល់បានគេដឹងអញ្ចឹងមកហើយនឹងមួយទៀតគឺ12ដើម12ខ្ញុំដើម12ហៅថាវ12វ12វ12យកមកហើយដងទុំដងទុំហើយគេប្រាប់ពីដងទុំដងទុំនេះគឺយកទាំងយកពុះទាំងរលាទាំងសាច់ទាំងទឹកវាហ្នឹងញោមពុះរលាទាំងរលាទាំងសាច់ទាំងទឹកហ្នឹងយកមកដាក់ចូលប៉ុន្តែយើងស្មានផងណាញោមយើងទាំងអស់ហ្នឹងលៃស្មើមកថាមួយខំមួយខំទាំងអស់គ្នាទៅបើថា2ខំ2ខំអញ្ចឹងទៅបើមួយខំមួយខំមួយខំស្មើស្មើគ្នាមកញោមណាថ្នាំទាំងអស់ហ្នឹងបើសិនជាដាក់2ខំឲ្យបាន2ខំស្មើគ្នាទៅតាមដែលយើងលៃសម្រាប់តែស្ងោទៅហូបទៅមកយើងតាមដានទៅហើយថ្នាំនេះស្ងោយកមកស្ងោផឹកខ្ញុំស្ងោផឹកជាសហងហ្នឹងផឹកជាសហងឬជាសះទាំងក្នុងទាំងកន្លែងអាចនោមដែលវារត់វាដើរអីហ្នឹងក្នុងខ្លួនយើងដឹងចុងដៃចុងជើងអីឡៃលួយអាហ្នឹងសាហាវណាស់ថ្នាំពួកហ្នឹងអំពើពួកហ្នឹងអញ្ចឹងហើយយើងកប់បីប្រើដាស់ ឲ្យធូប7លស័យទៅ ដោះទៅ។ ហើយសំខាន់បំផុតក៏ផ្ដាំជើងក្រោយថា ប្រើគេថាដល់ពេលយើងត្រូវអំពើរបស់គេ យើងមិនចាំសូវបាច់ប្រើទប់បានទេ ព្រោះទប់នៅហ្នឹងហើយ។ យើងប្រើទៅធរណាដែលប្រើដោះឲ្យប្រើវិញ ដោះឲ្យប្រើវិញ ប្រើហ្នឹង ប្រើគេថាហ្នឹង ដោះឲ្យប្រើទៅម្ចាស់ដើមវិញ មិនចាំបាច់គ្រាន់តែប្រឹមដោះទេ។ យើងមិនចាំបាច់ទៅអធិស្ឋានគេទេ ព្រោះគេមិនអធិស្ឋានយើងផង យើងអធិស្ឋានអីគេ? អញ្ចឹងរបស់គេគេយកវិញទៅ តែប៉ុណ្្នឹងញោម។ មិនថាអីបួសជាប្រសងហើយ ប្រសងក៏អាត្មាស្អប់ដែរ ព្រោះអ្នកព្យាបាទអំពើធ្វើបាបមកលើគេ យើងមិនបាននឹកឃើញគេ មិនតែយើងមិនបានទៅធ្វើគេអី របស់គេគេយកទៅវិញតា។ យើងក៏និយាយប៉ុណ្ណឹង អបកិច្ចហើយ អបកិច្ចផង អបកិច្ចតាមតញាតញោម អបកិច្ចទេ ពេលដែលយើងពិសាថ្នាំម្ដងម្ដងអញ្ចឹងហើយ។ ប្រើឲ្យប្រើភារគេថាវល័យ ដោះឲ្យប្រើវិញ។ បើយើងជាសះខ្លួនឯងបានបានហើយ ចាំយើងរកភាវនាទប់ការពារ ការពារទប់អីហ្នឹងទៅ ដល់ប្រើឲ្យដោះវិញ ដោះឲ្យប្រើទៅវិញ ដោះឲ្យប្រើទៅវិញមក ប្រើពាក្យកសានឹងឲ្យបានច្រើននឹងចម្រើនពរខ្ញុំ។